បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីជាមួយនឹង VTUBE បាទថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅភ្ជាប់គម្រោងមួយបាទគឺ Smart Laor ប្រចាំខែអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់ប្រើអ៊ីនធឺណិតច្រើនណាបងប្អូនទាំងអស់គ្នាភ្ជាប់គម្រោង Smart Laor មួយនេះគឺមិនខុសទេបាទចំណាយត្រឹមតែ$6បងប្អូនទាំងអស់គ្នាទទួលបាន50 GB ហើយសម្រាប់បងប្អូនភ្ជាប់លើកដំបូងទៀតគឺគេគុណនឹង2ឲ្យគឺ100 MB មួយខែហ្នឹងខ្ញុំគិតថាបងប្អូនទាំងអស់គ្នាប្រើអត់ទេបាទវាពិតជាច្រើនមែនទែនហើយអត្ថប្រយោជន៍វាគឺបាន5000នាទីនៅក្នុងប្រព័ន្ធហើយនឹង5000សារនៅក្នុងប្រព័ន្ធផងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ភ្ជាប់ប្រព័ន្ធនេះបងប្អូនទាំងអស់គ្នាគ្រាន់តែចុចផ្កាយ17បាទ10កុដហើយនឹងផ្កាយមួយទៀតហើយនឹង600ទងជ្រុកបងប្អូនទាំងអស់គ្នាគឺរបៀបភ្ជាប់គឺរបៀបភ្ជាប់បែបនេះអញ្ចឹងបងប្អូនទាំងអស់គ្នាពិតជាងាយស្រួលមែនតើនៅគម្រោងមួយនេះបាទវាមានច្រើនមែនតើបាទវាច្រើនអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលថាចង់ភ្ជាប់ប្រព័ន្ធនេះសម្រាប់ខ្ញុំអត់ចោលបងប្អូនទាំងអស់គ្នាភ្ជាប់$1ទេគឺវាទទួលបានតិចមែនតើគឺ5 GB ប្រើតែមួយផ្លែតអស់ហើយតែបងប្អូនភ្ជាប់$1កន្លះគឺបងប្អូនអាចប្រើបានប្រហែលជាមួយអាទិត្យបើសិនជាបងប្អូនប្រើតិចអត់ប្រើច្រើនខ្លាំងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់ភ្ជាប់គម្រោងនេះហើយគាត់ចង់ភ្ជាប់ឆែកទិន្នន័យរបស់គាត់បងប្អូនទាំងអស់គ្នាអាចឆែកបានគឺផ្កាយបាទ17 10កុដហើយផ្កាយទៀតមក150ហើយត្រឹមជ្រុកបងប្អូនទាំងអស់គ្នាសំទោស88បងប្អូនទាំងអស់គ្នាបាទអញ្ចឹងរបៀបឆែកវាដូចតែគ្នាទេមួយរបៀបភ្ជាប់$1 $1កន្លះហើយនឹង$6គឺរបៀបឆែកវាតែមួយទេគឺឆែកបែបនេះទាំងអស់គ្នាបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាចុច call មកសម្រាប់ខ្ញុំភ្ជាប់$1កន្លះបាទនេះគេដាក់ហើយទីទៀតយើងនឹងទទួលបានសារបញ្ជាក់មកហើយយើងចូលទៅមើលក្នុងប្រអប់សាររបស់យើងទៅបាទនេះវាលោតមកហើយអញ្ចឹងយើងចូលទៅមើលទៅក្នុងប្រអប់សារយើងទាំងអស់គ្នាបងប្អូនបាទនេះក្នុងប្រអប់សាររបស់ខ្ញុំនេះគឺខ្ញុំភ្ជាប់$1កន្លះខ្ញុំទទួលបាន10G ហើយ1000សារហើយនឹង1000 call បងប្អូនទាំងអស់គ្នាហើយនេះគឺ9000មេជាងទៀតជិត 10G ទៀតពីព្រោះខ្ញុំភ្ជាប់លើកដំបូងគេប្រកាសជាថែមឲ្យយើង 10G ពីលើហើយអញ្ចឹងសម្រាប់បងប្អូនភ្ជាប់ឲ្យតែលើកដំបូងបងប្អូនភ្ជាប់នៅក្នុងគម្រោងមួយណាក៏ដោយគឺគេថែមឲ្យគុណនឹង2តែម្ដងបងប្អូនទាំងអស់គ្នាបាទហើយការបង្ហាញរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាកំពុងទស្សនានេះសូមជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង VTUBE បាទអូខេអរគុណច្រើន